សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអំពីរបៀបនៃការស្ងោរមាន់ជាមួយនឹងស្ពៃចង្កឹះចាអញ្ចឹងគ្រឿងផ្សំសំខាន់នោះគឺរួមមានចាខ្ញុំមានមាន់នេះបងប្អូនសាច់មាន់ហ្នឹងហើយនេះគឺស្ពៃចង្កឹះខ្ញុំមានប៉ុណ្ណេះចាហើយនេះគឺស្លឹកខ្ទឹមចាហើយនេះគឺបង្គាក្រៀមចាហើយនេះគឺមើមខ្ទឹមសហើយនឹងរំដេងចាហើយនេះគឺស្ករសនេះម្សៅស៊ុបខ្នុរចាហើយនឹងទឹកត្រីចាអញ្ចឹងសូមរងចាំទស្សនានៅការធ្វើទាំងអស់គ្នាចាឥឡូវគឺខ្ញុំដាក់ដាំទឹកបងប្អូនដាក់ដាំទឹកយើងធម្មតាហ្នឹងហើយទឹកនេះគឺយើងត្រូវដាំរហូតដល់ពុះចាឥឡូវទឹកពុះហើយអញ្ចឹងជាបន្តទៅទៀតនេះគឺខ្ញុំដាក់មើមខ្ទឹមសហើយនឹងរំដេងចូលតែម្ដងគឺធ្វើបែបនេះបន្ទាប់មកគឺខ្ញុំត្រូវរំងាស់វាមួយសន្ទុះបងប្អូនចាអញ្ចឹងជាបន្តទៅទៀតនេះគឺខ្ញុំនឹងចាក់ទឹកត្រីចូលតែម្ដងចានេះគឺទឹកត្រីខ្ញុំចាក់ចូលហើយគឺខ្ញុំប្រើចំនួន1ស្លាបព្រាបាយហើយខ្ញុំបន្តទុករំងាស់មួយសន្ទុះទៀតចាឥឡូវគឺខ្ញុំចាក់សាច់មាន់ចូលបងប្អូនហើយសាច់មាន់នេះគឺខ្ញុំបានកាប់ជាដុំៗហើយចាអញ្ចឹងខ្ញុំបន្តរំងាស់ទៀតចាឥឡូវគឺខ្ញុំចាក់បង្គាក្រៀមចូលបងប្អូនហើយបន្តមកទៀតគឺខ្ញុំយកគម្របឆ្នាំងមកគ្របដើម្បីរំងាស់បងប្អូនរំងាស់រហូតដល់វាពុះចាឥឡូវគឺពុះហើយចាអញ្ចឹងជាបន្តទៅទៀតនេះគឺខ្ញុំដាក់ម្សៅស៊ុបខ្នុរចូលម្សៅស៊ុបខ្នុរនេះគឺខ្ញុំប្រើចំនួនកន្លះស្លាបព្រាបាយចាហើយស្ករសខ្ញុំដាក់ចូលដែរស្ករសខ្ញុំប្រើចំនួនកន្លះស្លាបព្រាបាយដែរចាអញ្ចឹងខ្ញុំត្រូវកូរបន្តិចឲ្យគ្រឿងក្រៅនឹងចូលគ្នាបងប្អូនចាបន្តទៅទៀតនេះគឺខ្ញុំបន្តរំងាស់ទៀតរំងាស់រហូតដល់សាច់មាន់នេះផុយបងប្អូនប៉ុន្តែរំងាស់លើកនេះគឺខ្ញុំអត់ក្របទេខ្ញុំចំហក្របឆ្នាំងអញ្ចឹងយើងទុករំងាស់ប្រហែលជា3 ទៅ 4 នាទីបងប្អូនអាស្រ័យទៅលើសាច់មាន់ណានៅពេលដែលវាផុយសឹមយើងដាក់បន្លែចូល
ចាអញ្ចឹងបន្តទៅទៀតគឺខ្ញុំដាក់បន្លែចូលតែម្ដងចានេះគឺស្ពៃចង្កឹះហ្នឹងគឺខ្ញុំដាក់ចូលតែម្ដងបងប្អូនហើយបន្តទៅទៀតគឺខ្ញុំនឹងរងាស់បន្តទៀតទុករហូតដល់វាមកពុះបងប្អូនដល់វាពុះសឹមយើងបងស្លឹកខ្ទឹមចូលហើយបន្តមកទៀតគឺយើងអាចញ៉ាំបានហើយបងប្អូនងាយស្រួលធ្វើទេស្ងោរសាច់មាន់ជាមួយនឹងស្ពៃចង្កឹះចាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះឯងបងប្អូននាងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាក៏ដូចជាការគាំទ្ររហូតមកហើយក៏សូមអភ័យទោសផងដែរនៅរាល់កំហុសឆ្គងទាំងឡាយអរគុណ